Hello អ្នកគ្នាជួបខ្ញុំកូរ៉ូម៉ាម្ដងទៀតហើយមុននឹងចូលដល់វីដេអូខ្ញុំសូមចាត់អ្នកគ្នាជួយ Subscribe និងចុចសញ្ញាកណ្ដឹងឲ្យខ្ញុំអ្នកមួយផងដើម្បីបានវីដេអូថ្មីៗពីខ្ញុំទៀតហើយបើអ្នកគ្នាណាចង់ donate ជាលុយកាក់ឲ្យខ្ញុំអីអ្នកគ្នាអាច scan QR នេះបាននេះគឺជា QR របស់ខ្ញុំឥឡូវខ្ញុំមានតែប៉ុណ្្នឹងទេឥឡូវយើងចូលដល់វីដេអូយើងទាំងអស់គ្នា Let's go បន្ទាប់ពីខ្ញុំឲ្យចំណីនេះឲ្យអីហើយខ្ញុំក៏បានមកធ្វើជាមួយនឹង trophy នេះផងដែរ trophy នេះគឺយើងដាក់ជាមួយនឹងក្បាល alpha ដែលយើងវាយបាននោះហើយខ្ញុំក៏បានដាក់វានៅកន្លែងនេះហើយនេះអ្នកគ្នាមើលលទ្ធផលមកចេញប៉ុណ្ណឹងស្អាតហើយអ្នកគ្នាក្បាល alpha នេះហ្នឹងលក្ខណៈថាយើងធ្វើឲ្យទៅវាមានភាពកាចហ្មងអ្នកគ្នាដាក់មុខផ្ទះចឹងទៅកាចទៅកាចថែមទៀតហ្មងចឹងបន្ទាប់ពីខ្ញុំធ្វើអា trophy នោះហើយខ្ញុំក៏បានមកមើលជាមួយនឹងនាគរបស់ខ្ញុំហើយនាគផ្ទះរបស់ខ្ញុំនេះគឺជាធំអ្នកគ្នាបានពាក់កណ្ដាលហើយទីទៀតវានឹងធំខ្ញុំអាចជិះបានហើយបន្ទាប់ពីការរងចាំវាអស់មកសបកមកវាក៏បានធំហើយខ្ញុំក៏ក្លៀនជីវាដែរអ្នកគ្នាខ្ញុំចង់ដឹងថាតមេកវាឈឺប៉ុន្មានអីប៉ុន្មានណាអ្នកគ្នាចឹងខ្ញុំក៏បានហោះចេញទៅតែម្លងដល់ពេលខ្ញុំហោះចេញទៅហ្នឹងវាបានជាប់ជាមួយនឹងពូលភ្លើងហោះតាណារួចទេអ្នកគ្នានៅជាប់ស្កឹងនៅហ្នឹងប៉ុន្តែខ្ញុំក៏បានដាក់វាចុះហើយហោះម្ដងទៀតគឺអាចហោះទៅមុខបានហើយនេះគឺជា the magazine របស់វាអ្នកគ្នាគ្រាន់តែញាស់មកភ្លាមខ្ញុំយកមកខាំភ្លាមគឺស៊ីបានប្រហែលជា98ហើយអ្នកគ្នាអានាគនេះគឺ stamina វាអស់លឿនខ្លាំងមែនតើខ្ញុំខាំតែប្រហែលម៉ាត់ទេគឺ stamina វាឡើងអស់លីងហ្មងខ្ញុំក៏បានយកវាមកអូ level នៅក្នុងទឹកនេះដែរសារឃើញត្រីច្រើនពេកអ្នកគ្នាមើលដាក់ទៅលងាប់ពេញហ្នឹងនិយាយទៅអាផ្ទះហ្នឹងវាអត់សូវឈឺហ្មងទេតែពេលវាដាក់ទៅវារះជាប់គ្នាអ្នកគ្នាធ្វើឲ្យឈាមវិញស្រក់លឿនមែនតើបន្ទាប់ពីខ្ញុំអូ level អស់មកសបកមកខ្ញុំក៏បានយកវាមកផ្ទះវិញដោយសារវា level ទូចពេកអ្នកគ្នាអាចយកទៅវាយបានទេ damage វាឈឺមែនប៉ុន្តែឈាមវាក៏តិចហើយណាមួយ damage វាអត់សូវឈឺមែនទេអ្នកគ្នាវាឈឺល្មមដែរគ្រាន់តែខ្ញុំទុកនេះភ្លាមខ្ញុំក៏មានគំនិតមួយគឺចង់ទៅថែមជាមួយនឹង rock element អ្នកគ្នាហើយនេះគឺជាសម្ភារៈដែលខ្ញុំយកទៅគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយអា rock element ហ្នឹងវាអត់មានអីពិបាករកទេអ្នកគ្នាវានៅតែពេញដីហ្នឹងដោយការខ្ញុំ early game ក៏កើតមកដំបូងឃើញឡើងពេញហ្នឹងអញ្ចឹងបន្ទាប់ពីខ្ញុំរៀបចំហើយខ្ញុំក៏បានចេញដំណើរទៅខ្ញុំហោះមកដល់កន្លែងនេះខ្ញុំក៏បានឃើញជាមួយនឹង rock element មួយហើយខ្ញុំក៏បានឆ្លោះមើល level វាតិចសិនទៅតែពេលខ្ញុំឆ្លោះទៅអ្នកគ្នា level ឡើង100ហើយអ្នកគ្នាខ្ញុំអត់ដឹងថាអាសត្វហ្នឹងគេថេមមិនទេបើតាមខ្ញុំ search ក្នុង YouTube គេឲ្យយកអាកាភ្លើងធំនោះទៅបាញ់វាហើយនេះខ្ញុំចង់ថេមអា level លៀងទូចល្មមទេតែអានេះរចេញមកដល់ឃើញ level 100ហ្មងអ្នកគ្នាខ្ញុំមិនដឹងថាថេមបានអត់ទេតែវាមិនខ្លាំងអីទៅលើការសាកល្បងទេអ្នកគ្នាអញ្ចឹងបន្ទាប់ពីគិតថាចង់ថេមវាហើយខ្ញុំក៏បានទៅរៀបចំកន្លែងធ្វើផ្ទះហើយខ្ញុំក៏បាន clear សត្វនេះចោលមួយដែរវាបន្ទើពេកអ្នកគ្នាចឹងបន្ទាប់ពីខ្ញុំរៀបចំផ្ទះហើយខ្ញុំក៏បានយកកភ្លើងមកបាញ់បញ្ឆោតវាឲ្យវាដើរចូលផ្ទះខ្ញុំប៉ុន្តែខ្ញុំភ្លេចថាអាសត្វនេះវាបាញ់ទៅវាអត់ឈឺទេវាលក្ខណៈថាវាដូចថ្មអញ្ចឹងអ្នកគ្នាចឹងជំរឿចុងក្រោយគឺខ្ញុំយកនាគទៅបញ្ឆោតវាតែម្ដងទីបំផុតវាក៏បានចូលហើយខ្ញុំក៏បានយកអាទ្វារមកខាងនេះទៅដាក់ពីក្រោយវាកុំឲ្យវាចេញរួចបន្ទាប់ពីខ្ញុំចាប់វាចូលក្នុងផ្ទះខ្ញុំហើយខ្ញុំក៏បានរៀបចំកន្លែងបាញ់វាហើយសម្រាប់កន្លែងបាញ់ហ្នឹងគឺខ្ញុំបានយក foundation មួយដាក់នៅកណ្ដីហើយខ្ញុំក៏បានយកកាភ្លើងនេះដាក់ខ្ញុំមិនដឹងថាកាភ្លើងហ្នឹងបាញ់ទៅមិនទេអ្នកគ្នាប៉ុន្តែខ្ញុំឃើញមើលក្នុង YouTube គេយកអាហ្នឹងទៅបាញ់ចឹងបន្ទាប់ពីខ្ញុំធ្វើហើយខ្ញុំក៏បានបាញ់វាមកគ្រាប់ហើយភ្លើងនេះអ្នកគ្នាមកគ្រាប់ស៊ីឡើង1000ជាងហើយខ្ញុំមិនដឹងថាឈាម rock element ហ្នឹងវាទប់ជាប់ទេអ្នកគ្នាបើមកគ្រាប់ស៊ី1000ហើយខ្ញុំមិនដឹងថាតោពោវាឡើងប៉ុន្មានទេអ្នកគ្នាព្រោះយើងអត់មាន PC បើ PC យើងអាចមើលកើតអញ្ចឹងអ្នកគ្នាមើលខ្ញុំបាញ់លេងសិនទៅកុំឲ្យអ្នកគ្នាធុញលេងខ្ញុំពេកព្រោះអីនិយាយមួយថ្ងៃអីខ្ញុំបាញ់អស់3 4គ្រាប់មកខ្ញុំក៏បានអស់គ្រាប់ហើយខ្ញុំក៏ត្រូវទៅយកនៅផ្ទះព្រោះខ្ញុំយកអត់មកអស់ទេដោយសារសត្វរបស់ខ្ញុំវាធ្ងន់ពេកអញ្ចឹងខ្ញុំក៏បានហោះទៅផ្ទះខ្ញុំដើម្បីយកគ្រាប់ផ្លែសិនទៅបន្ទាប់ពីខ្ញុំយកហើយខ្ញុំក៏បានហោះមកដល់កន្លែង rock element នឹងវិញហើយខ្ញុំក៏បានខាំវាដើម្បីឲ្យវាចេញមកអញ្ចឹងបន្ទាប់ពីចេញហើយខ្ញុំក៏មានឱកាសដើម្បីបាញ់វាបន្តទៀតហើយប
ប៉ុន្តែអំឡុងពេលហ្នឹងគឺខ្ញុំបានជួបបញ្ហាមួយគឺនៅនេះគឺវាមានព្យុះអ្នកគ្នានឹងព្យុះស្អីគេអ្នកគ្នាអន្ទះហងអីហងខ្ញុំនិយាយមែនអ្នកគ្នាខ្ញុំលេងហ្គេមនេះឃើញផ្ទះឃើញអីហ្នឹងខ្ញុំឡងភ័យព្រោះខ្ញុំពឹងកាន់ទូរស័ព្ទរបស់អ្នកគ្នាតែខ្ញុំអត់ទាន់ចូលចាញ់ទេអ្នកគ្នាខ្ញុំបានយកកំភ្លើងមកបាញ់ Rock Element ហ្នឹងបន្តទៀតឃើញលោវាចិត្តស្លាប់បន្ទាប់ពីខ្ញុំមាញ់បាន 3-4 គ្រាប់ទៀតមកគ្រាប់របស់ខ្ញុំក៏អស់ហើយអ្នកគ្នាហើយអា Rock Element នេះវាក៏អត់ស្លាប់ដែរប្រហែលជាវា level ធំពេកអ្នកគ្នាវាតូប៉ូច្រើនតាមហើយដូចអ្នកគ្នាឃើញចឹងជុំវិញខ្ញុំមានសិតតែផ្ទះពេញហ្នឹងហ្មងហើយឡងខ្មៅលឿទៅអ្នកគ្នាបាក់លេងហ្មងវាមិនបាក់លេងទេតែវាញ៉ៃញ៉ៃអ្នកគ្នាវាងឹតហងអីហងហើយកន្លែងនេះហើយអ្នកគ្នាខ្ញុំភ័យជាងគេឡងភ្លឺពេញហ្នឹងហ្មងអ្នកគ្នាបន្ទាប់ពីហ្នឹងមកខ្ញុំក៏បានទៅធ្វើក្របបន្ថែមដោយសារខ្ញុំអស់ក្របទៀតហើយអ្នកគ្នាហើយអ្នកគ្នាកន្លែងនេះគឺខ្ញុំភ័យមែនតើគ្រាន់ងាកទៅក្រោយទៅវាមានផ្ទះពីក្រោយអ្នកគ្នាទីទៅអាហ្នឹងស្អីគេអ្នកគ្នាខ្ញុំមិនដែលស្គាល់អ្នកគ្នាខ្ញុំអត់ដែលលេង map នេះហងបើអ្នកគ្នាណាស្គាល់ជួយប្រាប់ខ្ញុំផងឥឡូវអ្នកគ្នាបាច់មើលកន្លែងខ្ញុំធ្វើគ្រាប់វាសាមញ្ញដែលហ្នឹងអញ្ចឹងទៅមើលខ្ញុំបាញ់អាសត្វនោះម្ដងទៀតមកទៅហើយអ្នកគ្នាកន្លែងនេះហើយគឺជាកន្លែងដែលខ្ញុំនឹកស្មានមកដល់អ្នកគ្នាខ្ញុំគិតថាវាស្លាប់តែអ្នកគ្នាតែដាក់ទៅមួយគ្រាប់ទៀតទៅគឺវាបានងាប់ចឹងខ្ញុំមិនដឹងធ្វើម៉េចទេមានតែចាក់ចេញពីវាហ្នឹងហើយពួកឯងខ្ញុំមិនដឹងថាសាកសពវានឹងយកធ្វើអីបានអីចាំលើក្រោយពេលយើងដឹងថារបៀបថេវាមិនចាំយើងមកម្ដងទៀតហើយអ្នកគ្នានេះគឺជាកន្លែងដែលខ្ញុំវេទនាជាងគេហើយគឺវេទនាមែនតើមកអ្នកគ្នាខ្ញុំធ្វើអាគប់ភ្លើងនេះដាក់ឡងនិយាយទៅវាងឹតហើយវាលេងទេណាហើយនិយាយពីថាផ្ទះវិញបាញ់និយាយផ្ទះឡងពេញមុខហ្មងហើយសម្រាប់កន្លែងផ្សេងវាអត់អីអ្នកគ្នាខ្ញុំមិនដឹងថាកន្លែងហ្នឹងវាមិនអីហើយក៏មកពីខ្ញុំសម្រាប់អាសត្វហ្នឹងងាប់ទៅវាអញ្ចឹងហើយនេះអ្នកគ្នាមើលខ្លួនឯងទៅឡងខ្មៅព្រិចនៅហ្នឹងហ្មងបន្ទាប់ពីខ្ញុំមើលហើយអស់ហើយខ្ញុំក៏បានមកដល់ផ្ទះរបស់ខ្ញុំហើយសម្រាប់នៅផ្ទះរបស់ខ្ញុំវាភ្លឺធម្មតាទេអ្នកគ្នាវាគ្រាន់តែរៀងល្ងាចប៉ុន្តែនៅនោះវាងឹតសូន្យហ្មងតើពីខ្ញុំរងចាំអស់មកសបកមកព្រឹកក៏វាបានមកដល់ហើយខ្ញុំក៏បានមានគំនិតមួយទៀតគឺចង់ទៅរកពងនេះដោយសារយើងខានទៅយូរហើយចឹងវាអាចនឹង spawn ពងថ្មីមកបន្ទាប់ពីខ្ញុំហោះអស់មកសបកមកខ្ញុំក៏បានមកដល់កន្លែងសបុកនេះហើយខ្ញុំក៏បានឃើញពងនេះភ្លើងមួយដែរខ្ញុំខ្ជិលដាក់ឲ្យអ្នកគ្នាមើលកន្លែងខ្ញុំហោះមកដោយសារវាអដែលអ្នកគ្នាចង់ខ្ញុំកាត់វាមកដល់កន្លែងយកពងហ្មងទៅហើយសម្រាប់ពងវាវិញ level នៅតែធំអ្នកគ្នា level 15មានគ្នាយើងម្នាក់គាត់បានប្រាប់ខ្ញុំថាបើចង់បានពង level ធំយើងត្រូវ clear អា level ទូចចេញមេនេះ level ទូចប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំខ្ជិលមែនតើអ្នកគ្នាណាមួយខ្ញុំបាក់បើយើងប្រើកុំព្យូទ័របានយើងស្រួលព្រោះយើងឡាយឆ្លោះមើល level មួយនេះមួយហ្នឹងហ្មងតែឆ្លោះហើយហ្នឹងឡងយូរហ្មងអញ្ចឹងសម្រាប់ថាគឺខ្ញុំមកធ្វើវិធីហ្នឹងទេខ្ញុំចាំតែពងវា spawn មក level ប៉ុន្មានក៏ខ្ញុំយកដែរចឹងកន្លែងពងនេះមិញគឺខ្ញុំរកបានតែពងមួយនឹងទេហើយ level ទូចទៀតអ្នកគ្នា level តែ15ហើយខ្ញុំក៏បានឆ្លៀតពេលមកប្រាសាទនេះផងដែរអ្នកគ្នាប្រាសាទនេះនឹងប្រាសាទស្អីគេទេអ្នកគ្នាហើយខ្ញុំក៏បានប្រទះឃើញជាមួយនឹងសត្វស្អីគេដាក់រូបតាំងឯអ្នកគ្នាដូចស្អីគេទេអ្នកគ្នាខ្លួនតោស្លាប់នេះទៅពេលកតុយខ្ញាដំរីអានេះប្រហែលជាមេបាវាច្រើនពេកអ្នកគ្នាចឹងទៅវាកូនកាត់ហើយខ្ញុំក៏បានឃើញជាមួយនឹងលូនេះផងដែរនេះនឹងលូស្អីគេទេអ្នកគ្នាប្រហែលជាកន្លែងក្រុងនេះអីមើលទៅហើយកន្លែងនេះខ្ញុំធ្លាក់ទៅគឺខ្ញុំភ័យមែនតើដោយសារឃើញប្រហោងរឿងធំដែរខ្ញុំគិតតែធ្លាក់តែវាអត់ធ្លាក់អ្នកគ្នាវាទើលនៅលើហ្នឹងតែធ្លាក់ចូលទៅក្នុងហ្នឹងអីវិញខ្ញុំនឹងចប់ហើយអ្នកគ្នាបើអត់មានសត្វអីហោះមកលើវិញផងឥឡូវអ្នកគ្នាខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នឹងសិនហើយដោយសារខ្ញុំធ្វើយ៉ាងយូរដែរអ្នកគ្នាខ្ញុំធ្វើពេលថ្ងៃចឹងទូរស័ព្ទខ្ញុំវាក្តៅចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នាបាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយទៀត